Camry 012 XLE Hybrid បាទកកដលប្រម៉េះប្រភេទឡានទឹកថ្នាំនៅស្រីមជុំនេះស្លឹកពុនបាទស្លឹកពុនហើយយើងលេងគុជលេងអីឲ្យអស់ហើយគ្រឿងនេះយើងមានគុជមានតបកង់ក៏យើងដាក់ថ្មីដែរយ៉ាំក៏យើងដាក់ថ្មីដែរបាទអញ្ចឹងបងប្អូនទិញមួយគ្រឿងនេះទៅគាត់ជាមិនខកបំណងឡើយបាទដោយសារខាងយើងខ្ញុំរៀបចំតុបតែងលេងឲ្យអស់ហើយបាទខាងក្នុងក៏នៅថ្មីចំពោះកម្រាលជើងយើងដាក់ VIP ហើយដោយសារយើងដាក់អាកម្រាលចពីលើនេះកុំឲ្យពេលដែលអតិថិជនគាត់មកមើលគាត់មកសាកមកលោអីកុំឲ្យប្រឡាក់ដល់កម្រាលជើង VIP បាទហើយក្នុងក្នុងអីគឺស្អាតខ្លាំងមែនតើបាទនឹងផ្លាប៉ុងនឹងអី full បាទ full ហើយជាទូទៅប្រភេទ Camry នេះ XLE គឺ XLE Hybrid ហើយគឺ Hybrid LE LE SE គឺ SE ចំពោះមួយគ្រឿងនេះគឺ option វាពិសេសខ្លាំងមែនតើបាទមានទាំង XLE មានទាំង Hybrid បាទតម្លៃគឺល្អខ្លាំងមែនតើបើសិនជាបងប្អូនណាចង់បានរូបថែមបងប្អូនអាច chat មក Telegram ខ្ញុំបាទបានសុភ័ក្រតែមានលេខ099 6 3ដង870 093 6 3ដង870និង066 6 3ដង870បាទទីតាំងយើងខ្ញុំស្ថិតនៅតាមបណ្ដោយផ្លូវនៅអង្គញាមកកេបើសិនជាមកពីប្រមូលកម្មកប្រហែលជា900ម៉ែត្រភូមិបរិយពេញហួតប្រហែលជា20ម៉ែត្រនៅខាងឆ្វេងដៃបាទអរគុណច្រើនបងប្អូនបាទ។